សន្ធកុមារឈ្មោះសន្ធកុមារហ្នឹងជាបរោះសូមរៀនសូត្រជាមួយព្រះកោរាជមុនដំបូងរៀនអត់បានដោយសារព្រះអង្គជាបរោះបន្ទាប់មកក៏បានទៅអឺរៀបចំខ្លួនធ្វើជាស្រីដោយសារសក់វែងចឹងទៅលាបក្រែមតិចតួចទៅអីចឹងទៅបានមកសុំបួសជាលើកទី2ក៏បានក្លាយទៅជាសាវករបស់ព្រះកោរាជត្រាស់ដឹងជាព្រះពុទ្ធទី4ណាព្រះពុទ្ធទី4នេះជាភស្តុតាងហើយម្យ៉ាងទៀតខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងបរោះបរោះមុនចូលបួសត្រូវតុបតែងខ្លួនជាស្រីសិនណាជាស្ត្រីសិនហើយបាននិយាយថាកូននាគសូមបួសណាដើម្បីរំលឹកដល់គុណតម្លៃគុណធំបំផុតរបស់ព្រះកោរាជណាពួកខ្មែរពីដើមបរោះបរោះមុនដំបូងគឺពួកបាព្រំទាំង500បងហ្នឹងបានរៀបអាពាហ៍ពិពាហ៍ជាមួយព្រះនាងរាជរវទៅបន្ទាប់មករៀនវិជាត្រៃភពជាមួយព្រះកោរាជចេះវិជាខាងបរោះបរោះហ្នឹងចេះដាក់ឆ្លាក់ថ្មធ្វើប្រាសាទធំធំហ្នឹងហើយទៅណាមកណាគឺពួកបាព្រំហ្នឹងព្រះអង្គជាបិតាខ្មែរមុនដំបូងហ្នឹង។